កើតថ្ងៃផ្សេងផ្សេងគ្នានៅខែផ្សេងផ្សេងគ្នាអ្វីដែលដូចគ្នាគឺចរិតដើរជាមួយគ្នាត្រូវមិនដែលចេញប្រកាន់គុំគួននាំមកសើក្បែរគ្នាមុខមិនដែលចេញក្រញើសាច់រហូតទួងភាសាមិនសើពីរੂតែចិត្តស្មងអស់ពីពួងហើយចូលចិនដណ្ដើមគ្នាមកក្រោយរបស់គ្នាញ៉ាំដើរទៅដល់ទីណាគឺថាផ្អើលគេទីនោះមួយម៉ាត់ចេញទៅមិនទាន់ទាំងជ្រុះតមកវិញទុំមិនចង់ឈរមិនដែលហៅឈ្មោះគ្នាពិតបាញ់មិនដែលអង្គ្របពេលខ្លាំងភ្លេងខ្លួនដល់ថ្នឹងធ្លាប់ហៅមកទេឯងចែករំលែកទាំងសុខទាំងទុក្ខជួយទំនុកពេលដែលខ្វាំងខាតពីភូមិលោកបិញ្ជាស្រស់ស្អាតពេលស្គាល់ពួងឯងអរគុណព្រំលីខិតឲ្យខ្ញុំជួបនូនអល្អរាប់គ្នាមិនគិតមានក្រខ្មៅឬក៏សប្រុសឬក៏ស្រីមិត្តភាពយើងមួយនេះនឹងរក្សាដល់ថ្ងៃស្អែកទៅមុខមិនថាទោះជួបរឿងអ្វីយើងជាមិត្តស្លាប់រួដើរទៅដល់ទីណាគឺថាផ្អើលគេទីនោះមួយម៉ាត់ចេញទៅមិនទាន់ទាំងជ្រុះតមកវិញទុំមិនចង់ឈរមិនដែលហៅឈ្មោះគ្នាពិតបាញ់មិនដែលអង្គ្របពេលខ្លាំងភ្លេងខ្លួនដល់ថ្នឹងធ្លាប់ហៅមកទេឯងចែករំលែកទាំងសុខទាំងទុក្ខជួយទំនុកពេលដែលខ្វាំងខាតពីភូមិលោកបិញ្ជាស្រស់ស្អាតពេលស្គាល់ពួងឯងអរគុណព្រំលីខិតឲ្យខ្ញុំជួបនូនអល្អរាប់គ្នាមិនគិតមានក្រខ្មៅឬក៏ស